បាទសួស្តីអ្នកទាំងអស់គ្នាឥឡូវនេះយើងចូលដល់លំហាត់ទី8នៅក្នុងមេរៀនទី10ចឹងលំហាត់ទី8មធ្យមនៃ4ចំនួន4 5 7និង x ស្មើនឹង6រកតម្លៃ x បាទអញ្ចឹងនេះជាលំហាត់ទី8ចឹងបន្តមកយើងដាក់ចម្លើយមកបន្តពីយើងដាក់ចម្លើយមកបាទអញ្ចឹងយើងរកតម្លៃ x បាទយើងរកតម្លៃ x នេះណាបាទអញ្ចឹងគេបានបាទគេបាននេះមធ្យមគឺស្មើនឹង4បូក5បូក7ហើយបូកនឹង x ចែកជា4បាទមធ្យមមានន័យថាយើងយកចំនួនបើបើមានចំនួនប្រមាណយើងបូកចំនួនប៉ុណ្ណោះហើយចែកនឹងចំនួនរបស់វាណាបើថាឧទាហរណ៍ថា4នាក់អញ្ចឹងយើងចែក4មកបាទឬក៏4ចំនួនអញ្ចឹងយើងចែកនឹង4បាទអញ្ចឹងបន្ទាប់មកយើងចែក9ហើយគេប្រាប់ថាស្មើនឹង5 6បាទស្មើនឹង6ណាហើយ4ហើយស្មើនឹង6ជាមធ្យមរបស់វាអញ្ចឹងយើងអាចបូកបែបនេះបានយើងអាចបូកនេះលេខនេះយើងបូកបញ្ចូលគ្នាមកយើងបាន16បូក x ចែកជាជា4ស្មើនឹងស្មើនឹង6ដដែលណាបាទមានន័យថាកន្លែងនេះ4បូក5វា9 9បូកនឹង7ស្មើ16អញ្ចឹងណាOK បន្តមកទៀតយើងនេះយើងអាចគុណបំបត្តិភាគបែងវាបាទអញ្ចឹងយើងគុណអង្គទាំង2និង4អញ្ចឹងគេបានបែបនេះគេបាន16បូក x នេះ16បូក x ស្មើនឹង6គុណឲ្យគុណឲ្យ4បាទអញ្ចឹងយើងគុណអង្គទាំង2និង4មានន័យថានេះតួខាងនេះក៏យើងគុណ9ដែរប៉ុន្តែពេលគុណ9ទៅអញ្ចឹង4ចែក4ហ្នឹងវាដាច់ហើយមកសល់តែ16បូក x ទេហើយអង្គទី2គឺនៅទាំងអស់គឺ6គុណឲ្យគុណឲ្យ4OK ឥឡូវយើងដោះស្រាយវាមកអញ្ចឹងយើងបានបែបនេះយើងបាន x ស្មើនឹងនេះ6 4ដង24បាទហើយនេះពេលយើងរក x អញ្ចឹងយើងរុញ16នេះមកខាងនេះមកអញ្ចឹងវាបានទៅជាដក16អញ្ចឹងបាន24ដក10ដក16បាទអញ្ចឹងចម្លើយ x ស្មើ8 24ដក16ស្មើ8បាទដូចនេះ x ស្មើ8បាទអញ្ចឹងប៉ុណ្ណឹងចម្លើយឲ្យយើងរកតម្លៃ x អញ្ចឹងយើងរកឃើញហើយតម្លៃ x គឺស្មើនឹង8បាទអញ្ចឹងអរគុណនៅក្នុងលំហាត់ទី8របស់យើងមានប៉ុណ្ណឹង